សម្តេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូជនខ្ពស់មកដល់ព្រះរាជាណាចក្រកម្ពុជាវិញហើយនៅម៉ោង 4:45 នាទីរសៀលថ្ងៃទី20ខែធ្នូបន្ទាប់ពីចូលរួមកិច្ចប្រជុំកម្ពុជាមហាអនុតំបន់ទន្លេមេគង្គលើកទី5នៅរាជធានីបាងកកប្រទេសថៃបាទតាមឯកឧត្តមបណ្ឌិតកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានបញ្ជាក់ប្រាប់អ្នកកាសែតអ្នកកាសនីយដ្ឋានអន្តរជាតិភ្នំពេញឲ្យដឹងថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូជនខ្ពស់អញ្ជើញទៅប្រទេសថៃដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាមហាអនុតំបន់ទន្លេមេគង្គលើកទី5ហើយនឹងមានកិច្ចពិភាក្សាទ្វេភាគីជាមួយឯកឧត្តមប្រយុទ្ធចន្ទោឆានាយរដ្ឋមន្ត្រីនៃប្រជាណាចក្រថៃឡង់ពីចាប់ដើមពីម្សិលមិញថ្ងៃនេះបាទខ្ញុំជម្រាបជូនពីលទ្ធផលសំខាន់ៗនៃជំនួយទ្វេភាគីសិនហើយខ្ញុំនឹងជម្រាបជូនពីលទ្ធផលសំខាន់ៗដែលជាសមិទ្ធផលនៃកិច្ចប្រជុំកម្ពុជាមហានុតំបន់ទន្លេមេគង្គបានទី1គឺសម្ដេចនាយករដ្ឋមន្ត្រីបានស្នើឲ្យភាគីថៃដើម្បីចាប់ពិភាក្សាការងារពាក់ព័ន្ធនឹងការបង្កើតតំបន់សេដ្ឋកិច្ចពិសេសដោយសារដោយខាងភាគីកម្ពុជាយើងលើនេះយើងត្រៀមហើយក្នុងការធ្វើការងារនឹងនៅតំបន់ទន្លេមេគង្គនៅពាក់កណ្ដាលខេត្តកោះកុងនិងត្រាតហើយនឹងខាងប៉ោយប៉ែតនិងរ៉ែប្រទេសនិងតំបន់ផ្សេងទៀតពួយព្រោះថាការបង្កើតតំបន់សេដ្ឋកិច្ចពិសេសជាការងារភាពមួយពាក់ព័ន្ធទ្វេភាគីនេះមករវាងកម្ពុជានិងថៃហើយខាងថៃមាននាយករដ្ឋមន្ត្រីថៃបានមានប្រសាសន៍ថាឥឡូវនេះគាត់ក៏មានក្រុមការងារដែរគណៈកម្មការបន្ទាន់ដែរដើម្បីអាចធ្វើការជាមួយគ្នានៅពេលខាងមុខនេះទី2ការងារពាក់ព័ន្ធនឹងការបើកច្រកថ្មីរវាងប្រទេសទាំងពីរតាមព្រំប្រទល់ខ្មែរថៃនេះបានលើចំណុចនេះដែរគឺខ្ញុំជម្រាបជូនថាលើនេះសម្ដេចចូលរ៉េម៉ុនស្នើខាងភាគីថៃឲ្យប្រទេសនៃហរញ្ញប្រទៀនដែលគ្រោងជួយពីថៃពីលមុនដើម្បីធ្វើផ្លូវជាតិលេខ48មកជួយខាងស្ទឹងបត់វិញបាទលើចំណុចនេះលោកភាគីថៃគាត់ថាគាត់កំពុងរៀបចំផែនការហើយនឹងថាការសម្រាប់ឲ្យគណៈកម្មការនៅប្រទេសពីរដើម្បីធ្វើការជាមួយគ្នាគូមគ្នាបាទទី3ពាក់ព័ន្ធនឹងតំបន់ត្រួតគ្នារវាងប្រទេសថៃនិងប្រទេសយើងនេះហើយនៅក្នុងនេះគឺសម្ដេចនាយករដ្ឋមន្ត្រីបានស្នើដែរដោយសារកម្ពុជាយើងមានគណៈកម្មការយើងហើយដែលដឹកនាំដោយឧបរដ្ឋមន្ត្រីសុកអានហើយខាងថៃក៏គាត់លើគាត់មានក្រសួងគាត់ដែលពាក់ព័ន្ធនឹងគេហៅថាធម្មពលនេះហើយគាត់នឹងត្រៀមធ្វើការជាមួយយើងដែរពាក់ព័ន្ធនឹងការចរចានឹងលើសម្ព័ន្ធពុតគ្នានេះបាទហើយសម្ដេចនាយករដ្ឋមន្ត្រីចង់ជំរុញការងារទៅមុខបាទទី4ពាក់ព័ន្ធនឹងពលករកម្ពុជានៅប្រទេសថៃបាទហើយក្នុងនេះគឺសម្ដេចនាយករដ្ឋមន្ត្រីបានស្នើបានជម្រាបជូនទៅពីគីថៃថាកម្ពុជាគ្រោងបញ្ជូនក្រុមការងារ10ក្រុមដើម្បីទៅធ្វើការជាមួយពីគីថៃជាពិសេសដោះស្រាយពលករខុសច្បាប់របស់ខ្មែរយើងដែលមាន 617,319 នាក់នេះនៅក្នុងនេះក៏យើងមានដែលជាកូនមួយចំនួននៅពលករខ្មែរយើងនេះដែលកំពុងធ្វើការនៅប្រទេសថៃនេះហើយចំពោះបញ្ហានេះយើងឃើញហើយថាថៃគាត់ស្វាគមន៍ក្រុមការងារខ្ម
្មែរយើងដែលគ្រងធ្វើគឺដើរគឺដើម្បីធ្វើលិខិតឆ្លងដែនជូនគាត់អស្របច្បាប់ហើយបញ្ចូលថ្មីគាត់បន្សុតជាប់ប្រទេសថៃពីព្រោះការដែលធ្វើឲ្យពលករយើងស្របច្បាប់នេះវាអាចពាក់ព័ន្ធផប់យកជាច្រើនផងជាពិសេសដើម្បីការពារដល់ផប់ឲ្យដល់ពលករខ្មែរយើងនេះបាទយើងមិនថាយុគីសម្ដេចតេជោញោមត្រីកិត្តខំធ្វើយ៉ាងណាជំរុញការងារតពន់ពលករយើងឲ្យស្របច្បាប់ហើយដើម្បីការពារផលប្រយោជន៍ដល់ពលករខ្មែរយើងបាទហើយសូមជម្រាបជូនដែរគឺថាចំណុចទី5ពាក់ព័ន្ធនឹងការបំធន់ធនមនុស្សកន្លងមកនេះគឺយើងឃើញហើយព្រះអង្គម្ចាស់ស្ត្រីមហាចក្រីសរនធនបានជួយវិទ្យាល័យកំពុងនៅកំពុងហៅថាវិទ្យាល័យនៅកំពង់ជាទីលនៅខេត្តកំពង់ធំកន្លងមកជួយផែនការជួយលើកដល់2016នេះហើយខាងភាគីខ្មែរយើងនេះបានស្នើសុំឲ្យប្រែក្លាយវិទ្យាល័យនេះទៅជាវិទ្យាស្ថានបញ្ចេកវិទ្យាបច្ចេកទេសវិញដើម្បីបណ្ដុះបណ្ដាលគូនខ្មែរយើងនេះបានហើយដល់ឡៃទៀតដែរក៏ស្នើសុំការស្នើសុំបង្កើតវិទ្យាល័យនិងសម្រាប់ជំនាញដឹងទូទៅនឹងបច្ចេកទេសនេះដែលគ្រោងក្លំមកធ្វើនៅខេត្តកោះកុងឥឡូវនឹងផ្ទេរមកធ្វើនៅខេត្តកំពង់ស្ពឺវិញបាទហើយពាក្យគីកម្ពុជាយើងនេះបានបញ្ជូនឯកសារគ្រប់គ្រាន់ហើយហើយស្នើឲ្យថៃពិនិត្យមើលដើម្បីការសាងសង់បន្តឆប់តម្លៃទៀតសន្តិយមរៃក៏បានថ្លែងអំណរគុណដែរដល់ពាក្យគីថៃពាក់ព័ន្ធនឹងអាហារូបករណ៍ដែលបងយ៉ាស្ត្រីមហាសរនធនបានជួយ196អាហារូបករណ៍ដល់សិស្សកម្ពុជាយើងសម្រាប់ឆ្នាំ2014 2015ទៅរៀននៅប្រទេសថៃរៀនសកលវិទ្យាល័យផងនៅសាលាបច្ចេកវិទ្យាផងបាទហើយសម្ដេចជុំរៃក៏បានក្លបមកបានអញ្ជើញជាផ្លូវបានយាងជាផ្លូវការហើយដល់បងយុវស្រីដើម្បីមកទស្សនកិច្ចនៅប្រទេសកម្ពុជាយើងពាក់ព័ន្ធនឹងការកសាងសាលានេះបាទទី6ខ្ញុំសូមជម្រាបជូនចំណុចសំខាន់នេះពាក់ព័ន្ធនឹងវត្ថុបារាំងផងខ្មែរយើងដែលត្រូវបានថ្មីថ្មីនេះភាគីថៃបានចាប់ម្ដងទៀតកន្លងមកពីមុនហ្នឹងធ្លាប់មានម្ដងហើយគណនីយើងមាន36នៃបទបារាណហើយកន្លងមកយើងបានចរចាគ្នាឥឡូវនេះគឺសម្ដេចជុំរៃបានស្នើភាគីថៃដើម្បីអនុញ្ញាតឲ្យក្រុមឯកទេសកម្ពុជាយើងនេះទៅត្រួតពិនិត្យទៅលើវត្ថុបារាណដែលបានចាប់បានថ្មីថ្មីនេះនឹងទី1ទី2គឺស្នើសុំឲ្យភាគីថៃជួយសម្រួលនិងបន្ធូរបន្ថយដល់លក្ខខណ្ឌព្រោះភាគីថៃគាត់តែងតែគាត់ស្នើមានលក្ខខណ្ឌច្រើនណាស់ដូចជាលក្ខខណ្ឌដល់ 100% ហ្នឹងឥឡូវសុំឲ្យសម្រួលបានលក្ខខណ្ឌត្រឹមតែមួយចំនួនបានហើយដើម្បីថានេះជាផុសខ្មែរហើយខាងភាគីថៃក៏ឆ្លើយតបដែរមានថាអៃដាមរំរៃថៃអៃដាមប្រយុទ្ធបានមានប្រសាសន៍ថាគាត់នឹងបើសិនជាបាន 70% ឬ 80% ផោះតាងនេះគឺខាងពីខេត្តភាគីថៃអាចទទួលយកបានបាទហើយឆ្នេះខ្ញុំជម្រាបជូនថានេះការងារ6ចំណុចសំខាន់នៃលទ្ធផលនៃជំនួយធ្វើពីគីពីម្សិលមិញរវាងសម្ដេចជួយរំរៃនិងជាមួយអៃដាមប្រយុទ្ធចាន់អូចាយន្តរៃនៃប្រទេសថៃចាប់ផ្ដើមពីលឹងយេមិញហើយមកដល់ថ្ងៃនេះគឺកិច្ចប្រជុំកំពូលមហានុតំបន់ទន្លេមេគង្គលើកទី5បានប្រព្រឹត្តទៅក្រោម
ភាគីថៃមានន័យថាអាយដមនាយករដ្ឋមន្ត្រីថៃបាទលើប្រធានបទការបដិញ្ញាចិនដើម្បីកិច្ចអភិវឌ្ឍដែលមានបរិបាននិងប្រកបដោយចេតភាពក្នុងមហាអនុតំបន់ទន្លេមេគង្គហើយជាចុងក្រោយនេះគឺថាជាលទ្ធផលនេះគឺថាប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសទាំង6នៃមហាអនុតំបន់ទន្លេមេគង្គនេះបានអនុម័តលើសេចក្តីថ្លែងការណ៍រួមនៃកិច្ចប្រជុំកំពូលមហាអនុតំបន់ទន្លេមេគង្គលើកទី5នេះបានសូមជម្រាបជូនដែរគឺថាចំពោះមហាអនុតំបន់ទន្លេមេគង្គយើងមានប្រទេសកម្ពុជាយើងសមាជិក6នោះមានប្រទេសចិនមានប្រទេសឡាវមានប្រទេសមៀនម៉ាមានប្រទេសថៃឡង់ប្រទេសវៀតណាមហើយនឹងទូនាទីរបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB នេះដែលដាក់ទូនាទីស្នូលក្នុងការជួយសម្របសម្រួលផងហើយយើងឃើញហើយយន្តការ GMS នេះអសកាត់ថាយន្តការ GMS នេះជាយន្តការមួយពិសេសដែលនៅក្នុងយើងហៅថាអាស៊ានដីគោកនេះគឺមានប្រទេសទាំង5ដែលជាសមាជិកអាស៊ានបូកនឹងប្រទេសចិនដែលគាត់មានខេត្តយូណានដែលចូលរួមក្នុងយន្តការនេះហើយបូករួមនឹងទិដ្ឋាការវត្តស៊ីនេះបាទហើយកិច្ចប្រជុំកម្ពុជាមហាអនុតំបន់ទន្លេមេគង្គនេះគឺជួបរៀង3ឆ្នាំម្ដងបាទឆ្នាំនេះជួបនៅទីក្រុងបាងកកជាប់ពីថៃទៅ3ឆ្នាំក្រោយ2017នឹងជួបនៅប្រទេសវៀតណាមក៏ធ្វើប្រធានម្ដងហើយសូមជម្រាបជូនដែរតាំងពីបង្កើតមកគឺជាមេសំកាត់តាំងពី22ឆ្នាំមុនដូច្នេះយើងឃើញហើយគឺថាយន្តការនេះបានដែលបានធ្វើការងារសម្បូរសម្បូរជាច្រើនអ្វីដែលសំខាន់នេះគឺថាកិច្ចប្រជុំលើកនេះផ្ដោតទៅលើចំណុចដែលសំខាន់ហ្នឹងគឺក្នុងការជំរុញការតបឈប់បាទនៅក្នុងអនុតំបន់ទន្លេមេគង្គផងហើយនឹងជាពិសេសការតបឈប់ជាមួយបណ្ដាប្រទេសជាសមាជិកអាស៊ានផងក្នុងតំបន់ហើយទី2គឺការជំរុញនៃការប្រកួតប្រជែងបើនេះធ្វើយ៉ាងម៉េចឲ្យសេដ្ឋកិច្ចនៃបណ្ដាប្រទេសដែលជាសមាជិកនៃមហាអនុតំបន់ទន្លេមេគង្គនេះមានការប្រកួតប្រជែងបាទហើយជាចុងក្រោយនេះទី3នេះគឺការធ្វើយ៉ាងណាឲ្យមានស្មារតីនៃសហគមន៍បាទបើនេះថាការជួយគ្នាវិញមកការប្រតិកលាគ្នាបាទជាសហគមន៍នេះនេះជាទី3យើងហៅថាជាចំណុច3សំខាន់សំខាន់នេះបាទហើយនៅក្នុងមហាអនុតំបន់ទន្លេមេគង្គនេះឃើញហើយវាមានវិស័យឬមួយក៏ថាវិស័យមួយចំនួនដែលបណ្ដាប្រទេសទាំងអស់ហ្នឹងសហការគ្នាបាទហើយសហការគ្នាទៅលើវិស័យយើងហៅថាបែងចែកជាពីរធំៗទី1គឺគេហៅថាវិស័យរឹងហើយនិងវិស័យទុនហើយ hot areas of cooperation ហើយនឹង soft areas of cooperation សម្រាប់វិស័យរឿងនេះយើងហៅថាទី1គឺមានការដឹកជញ្ជូនបាទការដឹកជញ្ជូនទី2ធម្មពលហើយទី3គឺបណ្ដាញនៃព័ត៌មាននិងគមនាគមន៍បច្ចេកវិទ្យានេះបាទ ICT នេះបាទហើយផ្នែកទុនវិញឃើញហើយមានការសម្រោះសម្រួលនៃការពីការធ្វើពាណិជ្ជកម្មហើយនិងការដឹកជញ្ជូនទី2កសិកម្មទី3ទេសចរហើយទី4ការបំធនជាមនុស្សហើយទី5គឺបរិស្ថានគៀងគន់ជម្រាបជូនថានៅក្នុងឆ្នាំ2013ទេសចរនៅក្នុងបណ្ដាប្រទេសទាំង6នេះយើងមាន52លាននាក់ទេសចរគាត់នៅក្នុងមួយឆ្នាំនេះហើយខ្ញុំសូមជម្រាបជូនផ្សេងទៀតដែរគឺឥឡូវដែលសំខាន់នេះគឺ
ប្រទេសទាំងអស់ហ្នឹងខិតខំជំរុញធ្វើយ៉ាងណាអនុវត្តផែនការសម្រាប់ក្របខ័ណ្ឌវិនិយោគតំបន់នៅក្នុងតំបន់មេគង្គនេះដែលមានផែនការឆ្នាំ2014ដល់ឆ្នាំ2018ហើយផ្សេងទៀតខ្ញុំជម្រាបជូនថាដែលសំខាន់ហ្នឹងគឺយើងឃើញហើយនៅក្នុងទាំងអស់ហ្នឹងយើងឃើញថាឥឡូវនេះគ្រាន់តែគម្រោងវិនិយោគនៅក្នុង GMS ហ្នឹងមាន68គម្រោង69គម្រោងមាន sector ជាច្រើនហើយកន្លងមកនេះថាវិការដែលបានវិនិយោគនៅក្នុងគម្រោងទាំងអស់ហ្នឹងក៏មាន 16.8 ពាន់លានដុល្លារ1/3នៃថាវិការនេះបានពីធនាគារអូស្ត្រាលី1/3ទៀតបានពីដៃគូអភិវឌ្ឍនៃ GMS នេះហើយ1/3ទៀតមកពីបណ្ដារដ្ឋាភិបាលនៃប្រទេសនៅក្នុងតំបន់រុកតំបន់ទលីមីកងនេះបានខ្ញុំជម្រាបជូនដែរថាអ្វីដែលសំខាន់នៅក្នុងរវាងកិច្ចសហការនេះគឺឃើញថាចិនដាក់ទុនទីសំខាន់ដែរក្រៅពី ADB ខ្ញុំគាត់ជម្រាបជូនទូលេខថានៅក្នុងឆ្នាំ2003ពាណិជ្ជកម្មរវាងប្រទេសទាំង5នៅ GMS នេះហើយនឹងប្រទេសចិនហ្នឹងវាមាន150ពាន់លានដុល្លារចិនគាត់បានប្រកាសហើយខ្ញុំជម្រាបជូននៅអាដាមលីកាឈៀងដែលចិននេះគឺបានប្រកាសថាគាត់នឹងជួយដល់បណ្ដាប្រទេសនៅក្នុង GMS នេះគឺទី1គឺ10,000លានដុល្លារសម្រាប់គម្រោងនៅក្នុងតំបន់មេគង្គនេះអានេះគឺជាលក្ខណៈជាកម្ចីប៉ុន្តែ1,000លានផ្សេងទៀតជាការគ្រប់គ្រងដល់គម្រោងផ្សេងនៅក្នុងអនុតំបន់មេគង្គបញ្ញើនេះបាទហើយដល់ឡៃទៀតចិនគាត់ប្រកាសថាគាត់នឹងជួយក្នុងពេល3ឆ្នាំក្នុងនេះគាត់នឹងបណ្ដុះបណ្ដាល3,000នាក់មកពីបណ្ដាប្រទេសនៅក្នុងមហាអនុតំបន់ទលីមេគង្គនេះបាទនេះខ្ញុំជម្រាបជូនទ្រង់ទ្រោះលើចំណុចហ្នឹងហើយផ្សេងទៀតខ្ញុំជម្រាបជូនថាអ្វីដែលសំខាន់នេះគឺប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេស GMS នឹងបានអនុម័តទៅលើយើងហៅថាក្របខ័ណ្ឌយុទ្ធសាស្ត្រមហាអនុតំបន់ទលីមេគង្គថ្មីឆ្នាំ2012ដល់2022រយៈពេល10ឆ្នាំបណ្ដាក្របខ័ណ្ឌថ្មីនេះយុទ្ធសាស្ត្រថ្មីនេះគឺមានសារៈសំខាន់ក្នុងការធ្វើយ៉ាងណាឲ្យបណ្ដាប្រទេសទាំងអស់បន្តយកការចិត្តទៅដាក់ពីព្រោះថាចង់មកចង់នៅក្នុងមហាអនុតំបន់ទលីមេគង្គមានការប្រឈមច្រើនដែរបន្ទាប់តាទី1គឺថាទៅកិត្តកម្មជំរុញការងារការបន្តជាប់បន្ថែមទៀតទី2ក្នុងការធ្វើយ៉ាងម៉េចអនុតំបន់នេះឲ្យមានការប្រកួតប្រជែងឲ្យបានខ្លាំងជាងមុនទៅទៀតហើយទី3ធ្វើយ៉ាងណាគឺសហគមន៍នៅក្នុងបណ្ដាសហគមន៍នៃបណ្ដាប្រទេសទាំងអស់ហ្នឹងឲ្យយកចិត្តដាក់ចំពោះសហគមន៍មិនប្រជាពលរដ្ឋតែម្ដងពីព្រោះឥឡូវចង់ចង់យើងនៅមានកលលៀតនៃការអភិវឌ្ឍហើយជាពិសេសទៀតការកើនឡើងនៃកលៀតនៃរវាងអ្នកមានក្រនេះបាទដែលថាត្រូវថាបាល់ទាំងអស់នឹងយកចិត្តទៅដាក់តម្លៃទៀតពាក់ព័ន្ធនឹងអាកាសធាតុបំរែបំរួលអាកាសធាតុនេះគឺឃើញថាជាការប្រឈមមួយទៀតហើយនឹងគ្រោះមហន្តរាយដូច្នេះការគ្រប់គ្រងគ្រោះមហន្តរាយជាកត្តាភាពហើយជាការប្រឈមហើយរដ្ឋាភិបាលនៃបណ្ដាជីវិតនឹងរុញធ្វើយ៉ាងនេះឲ្យវិស័យឯកជនចូលរួមឲ្យបានច្រើនជាងមុនទៀតជាពិសេសក្នុងការអភិវឌ្ឍនៃយើងហៅថាសហគ្រាសតូចនិងមធ្យមក៏ចូលរួមក្នុងសេដ្ឋកិច្ចទៅក្នុងបណ្ដាប្រទេសនៅក្នុងតំបន់មហាអនុតំបន់ទលីមេគង្គនេះបាទហើយខ្ញុំជម្រាបជូនថាដើម្បីជំរុញគម្រោងនៅខាងមុខនេះនៅក្នុងក្របខ័ណ្ឌថ្មីនេះមិនក្របខ័ណ្ឌយុទ្ធសាស្ត្រ GMS ថ្មីសម្រាប់2022នេះត្រូវការថវិកា30,000,000ដុល្លារបាទនេះតាម
អ្វីដែលខាងធនាគារអវត្តអាស៊ីបានលើកឡើងមកថាបណ្ដាប្រទេសនឹងត្រូវការថវិកាជាកញ្ចប់រួមគឺ $300,000នៅខាងមុខនេះបាទជាចុងក្រោយគាត់ថាទិសដៅគឺថាធ្វើយ៉ាងម៉េចឲ្យថាបាល់នៃបណ្ដាប្រទេសជាមួយស្អស់ហ្នឹងគឺយកចិត្តដាក់ជាពិសេសក្នុងការធ្វើយ៉ាងណាទៅលើបរិស្ថានទៅលើកម្មថយកម្លៀតនៃការប្រវត្តិជាពិសេសទៀតគឺកម្មថយព្រឹកវិក្រតែម្ដងបាទព្រោះទិសដៅគឺជំរុញសេដ្ឋកិច្ចជំរុញធ្វើម៉េចការកសាងរបៀងសេដ្ឋកិច្ចនៅក្នុងតំបន់នេះហើយជាពិសេសទិសដៅសំខាន់គឺកសាងហេដ្ឋារចនាសម្ព័ន្ធជាផ្លូវថ្នល់ជាស្ពានជាផ្លូវដែកឧទាហរណ៍ថ្មីថ្មីនេះគឺថានៅប្រជុំណៃប្រទេសចិនគាត់នឹងខិតខំធ្វើយ៉ាងណាការកសាងផ្លូវដែកតាមសារភ្ជាប់ពីប្រទេសគាត់ជាមួយប្រទេសជិតខាងហើយមកក្នុងអនុតំបន់លំក្នុងជាប្រទេសថៃជាដើមប្រទេសឡាវជាដើមបាទហើយសូមបញ្ជាក់ដែរគឺអ្វីដែលយើងឃើញហើយគឺជាស្ពានអ្នកលឿងស្ពានលឿងជាគម្រោងមួយនៅក្នុងក្របខ័ណ្ឌរបាំងសេដ្ឋកិច្ចនេះដែរគឺថាជាហេដ្ឋារចនាសម្ព័ន្ធមួយគម្រោងមួយសំខាន់ដែលយើងឃើញហើយជាលទ្ធផលជាការជោគជ័យនេះយើងឃើញជាសមិទ្ធផលផងគឺថាហេដ្ឋារចនាសម្ព័ន្ធមួយចំនួនរបានសាងសង់នៅបណ្ដាប្រទេសទាំង6បាទជាពិសេសប្រទេស5នៅក្នុងអាស៊ានម្ដងហើយនេះការតបជួបហើយគេចាត់ទុកមហាអនុតំបន់ទន្លេមេគង្គនេះជាកិច្ចសហការអនុតំបន់ដែលជាកត្តាសំខាន់សម្រាប់ការកសាងសហគមន៍អាស៊ានដូចឆ្នាំក្រោយនេះបាទជំរាបព្រមសូមអរគុណបាទ